ជាលើកទី1ដែលខ្ញុំសាកល្បងក្នុងការជិះអេលីកូកាលពីម្សិលមិញមាន concept មួយដែលជា concept Rabbi ជាមួយនឹងគូដណ្ដឹងរបស់គាត់ concept មួយនេះខ្ញុំជឿជាក់ថាពេលដែលចេញវីដេអូ full មកបងប្អូននឹង surprise ខ្លាំងមែនតើដោយការថតទាំងនោះគឺមានការព្យាយាមហើយនឹងពិបាកខ្លាំងមែនតើហើយក៏មានការចូលរួមជាមួយនឹង BA នៅក្នុងក្រុមហ៊ុនរបស់ខ្ញុំផងដែរកញ្ញាពេជ្រវតីជាមួយនឹងកញ្ញាកយអេណាគឺពួកគាត់បានចូលរួមសហការថតជាមួយនឹងក្រុមហ៊ុនឡាកាម៉ូរបស់ខ្ញុំផងដែរជាពិសេសគឺ team production ខាងរាជធានីគឺខិតខំជាមួយនឹងខ្ញុំខ្លាំងមែនតើដោយសារពួកខ្ញុំចង់ផ្ដិតរូបភាពនិងសកម្មភាពថតវីដេអូមួយនេះគឺចេញមកគឺមានភាពឥតខ្ចោះហើយក៏ជាសាច់រឿងរបស់ Rabbi និងគូដណ្ដឹងរបស់គាត់ផងដែរការច្នៃប្រឌិតក្នុងការថតនេះគឺធ្វើឲ្យបងប្អូនមានការប្លែកភ្នែកនិងប្លែកអារម្មណ៍ក្នុងការទស្សនារាល់ការវីដេអូរបស់ក្រុមហ៊ុនឡាកាម៉ូចេញផងដែរតែអ្វីដែលសំខាន់បំផុតគឺខ្ញុំសរសើរ Rabbi ជាមួយនឹងគូដណ្ដឹងរបស់គាត់គឺចិត្តដល់ថ្ងៃគាត់រៀបអាពាហ៍ពិពាហ៍គឺថ្ងៃទី9ខែ5នេះហើយពួកគាត់បានខិតខំមកថតដើម្បីបំពេញការងារផងហើយគឺជាសាច់រឿងផ្ទាល់របស់គាត់ផងការបំពេញការងារនីមួយៗគឺយើងចង់បានស្នាដៃឬក៏ចង់បានលទ្ធផលដែលល្អដែលយើងខិតខំធ្វើបងប្អូនដឹងឯការជិះអេលេកូលើកនេះគឺពួកខ្ញុំបានសួរពួកគាត់ថាដែរជិះដែរឬទេស្រាប់តែឆ្លើយមកគឺសិតអត់ដែរជិះទាំងអស់ហើយក៏ជាលើកទី1ដែលក្រុមហ៊ុនរបស់ខ្ញុំបានរៀប concept បែបនេះឡើងដោយមានការពិបាកហើយនឹងពួកខ្ញុំព្យាយាមធ្វើបំផុតកាលពីមុនខ្ញុំគឺជាមនុស្សម្នាក់ដែលភ័យខ្លាចគ្រប់បែបយ៉ាងសូម្បីតែជិះយន្តហោះធំក៏ខ្ញុំខ្លាចក៏ប៉ុន្តែនៅក្នុងពេលនេះគឺខ្ញុំឆ្លងកាត់រឿងជាច្រើននិងមានភាពរឹងមាំច្រើនខ្ញុំគ្រាន់តែឃើញអេលេកូហាហានោះបើសិនជាខ្ញុំពីមុនវិញមិនដឹងជាភ័យយ៉ាងណានោះទេតែតាមពិតគ្រប់យ៉ាងគឺមកពីយើងបំភ័យខ្លួនឯងហើយយើងមិនដែលសាកល្បងពីសមត្ថភាពខ្លួនឯងនិងតែងតែបន្លាចខ្លួនឯងហើយខ្លាចគ្រប់បែបយ៉ាងដូចជាកន្លែងនេះអញ្ចឹងមូលហេតុដែលខ្ញុំចុះមកទន់ជើងដោយសារខ្ញុំទើបតែដើរឡើងភ្នំរយៈពេល5ម៉ោងគឺការឡើងភ្នំដោយការដើរផ្ទាល់ដោយពីមុនខ្ញុំធ្លាប់គិតថាខ្ញុំមិនអាចធ្វើបានក៏ប៉ុន្តែក្នុងពេលឥឡូវនេះគឺខ្ញុំបានអាចធ្វើរឿងជាច្រើនដែលពីមុនខ្ញុំមិនដែលសាកល្បងពីសមត្ថភាពខ្លួនឯងនិងចង់ដឹងច្បាស់ថាខ្លួនឯងទៅបានកម្រិតណានិងមានការវឹកហាត់ស្មារតីរបស់ខ្លួនឯងឲ្យកាន់តែមានការរឹងមាំនិងពុះពៀរាល់ឧបសគ្គដែលយើងកំពុងតែជួបនឹងធ្វើដូចជាការងារប្រចាំថ្ងៃឬក៏ជាការងារម្សិលមិញសិតតែជាការងារពិបាកហើយយើងត្រូវការព្យាយាមធ្វើហើយជាពិសេសជាមួយនឹងក្រុមការងារដែលយើងធ្វើការជាមួយគឺយើងត្រូវមានយុទ្ធសាស្ត្រនិងចិត្តសាស្ត្រក្នុងការធ្វើការនីមួយៗជាមួយនឹងមនុស្សជុំវិញខ្លួនរបស់យើងផងដែររាល់ថ្ងៃការងាររបស់ខ្ញុំខ្ញុំតែងតែឮសូរពី BA របស់ខ្ញុំនិងក្រុមការងាររបស់ខ្ញុំជាច្រើនជាពិសេសគឺចេញពីមាត់ Rabbi ផ្ទាល់កាលពីម្សិលមិញគាត់ថាបងគឺពេលដែលខ្ញុំធ្វើការជាមួយបងគឺខ្ញុំអត់ដែលបារម្ភគឺខ្ញុំដឹងថា concept ដែលបងរៀបគឺផ្ទុះហើយសំខាន់បំផុតគឺមានភាពថ្លៃថ្នូរដោយគាត់មិនបារម្ភក្នុងការខ្ញុំដឹកនាំនៅក្នុងក្រុមហ៊ុនរបស់ខ្ញុំតែអ្វីដែលសំខាន់បំផុតមនុស្សជុំវិញខ្លួនរបស់ខ្ញុំក៏តែងតែនិយាយថាការធ្វើការជាមួយខ្ញុំគឺមានភាពចុះសម្រុងហើយនឹងងាយស្រួលនឹងផ្ដល់តម្លៃឲ្យទៅវិញទៅមកពីមុនខ្ញុំធ្លាប់ឮជាច្រើនថាតួធំធំនិងល្បីល្បីគឺពិបាកនឹងធ្វើការជាមួយតែសម្រាប់ក្រុមហ៊ុនរបស់ខ្ញុំផ្ទាល់ខ្ញុំតែងតែធ្វើការជាមួយនឹងតួធំធំនិងល្បីល្បីពួកគាត់តែងតែធ្វើការចុះសម្រុងជាមួយនឹងក្រុមហ៊ុនរបស់ខ្ញុំជានិច្ចដោយសារការធ្វើការយើងត្រូវមានចិត្តសាស្ត្រក្នុងការធ្វើឬក៏ខិតខំសហការជាមួយពួកគាត់ដើម្បីជោគជ័យនៅក្នុងការងាររបស់យើងដែលយើងចង់ធ្វើ Rabbi គាត់គឺជា BA ឈុតមុខឡាកាម៉ូរបស់ខ្ញុំដែលអាចព្យាបាលរាល់បញ្ហាមុខមុតនិងមុខឡើងសរសៃក្រហមនិងអាឡែស៊ីហើយមិនមានជាតិកាត់មិនមានជាតិបងប្អូនមានបញ្ហាស្បែកមុខអាចព្យាបាលជាមួយនឹងឈុតមុខឡាកាម៉ូបាន។